នុស្សភាគច្រើនប្រកែកស្ដាប់ពីកំណើតប៉ុន្តែវាមិនមែនជាចំណេញស្ដាប់នោះទេការស្ដាប់ដោយពួកកែគឺជាការស្ដាប់ដោយប្រើបញ្ញារបស់ខួរក្បាលដើម្បីគិតវិភាគនិងចងចាំហើយដើម្បីឆ្លើយតបឬទទួលព័ត៌មានពីអ្នកដទៃតែយើងអាចរៀនអំពីរបៀបខ្លាយជាអ្នកស្ដាប់ដោយពួកកែបានដែលវាទាមទារការអនុវត្តបានល្អយើងមានជំហានសាមញ្ញមួយចំនួនដើម្បីខ្លាយជាអ្នកស្ដាប់ដោយពួកកែទោះបីជាក្នុងលក្ខណៈជាក្រុមឬក៏ជាបុគ្គលក៏ដោយទី1ស្ដាប់ដោយយកចិត្តទុកដាក់ខ្លាំងបើកចិត្តនិងខួរក្បាលតម្រង់ទៅរកអ្វីដែលអ្នកនិយាយចង់និយាយមកកាន់យើងទី2កុំគិតទុកមុននៅអ្វីដែលគេនឹងនិយាយស្ដាប់គឺស្ដាប់ស្ដាប់ឲ្យចប់សេចក្ដីចាំសរុបថាគេចង់និយាយអ្វីរឿងខ្លះយើងស្ដាប់មើលប្រយោគដំបូងយើងដឹងថាគេចង់និយាយពីអីបាត់ហើយប៉ុន្តែយើងត្រឹមតែស្ដាប់បានហើយកុំគិតទុកមុនថាអ្វីដែលគេនឹងនិយាយអីសោះព្រោះវាអាចនាំឲ្យយើងធ្វើប្រហែសពេលដែលកំពុងស្ដាប់ទី3កុំស្ដាប់បណ្ដើរសរសេរអ្វីដែលត្រូវនិយាយទៅវិញបណ្ដើរវាមិនមែនជារឿងល្អតតែសោះហើយប្រហែលជាកម្រមាននរណាធ្វើបែបនេះដែរប៉ុន្តែបើយើងធ្លាប់ធ្វើដូច្នេះសូមមិនឈប់វាចាប់ពីពេលនេះតទៅទី4សម្លឹងមើលភ្នែករបស់អ្នកនិយាយហើយបង្ហាញទឹកមុខយកចិត្តទុកដាក់យើងអាចនឹងលំបាកបន្តិចត្រង់ចំណុចនេះព្រោះតែពេលខ្លះយើងមានភាពអៀនខ្មាស់សម្លឹងបានមកផ្លេតហើយក៏កលេចភ្នែកចេញហើយកលេចមកវិញរួចក៏កលេចទៅវិញម្ដងទៀតត្រូវចាំពាក្យមួយឃ្លាដែលគេនិយាយថាអ្នកចាញ់គឺជាអ្នកដែលមិនហ៊ានមើលភ្នែករបស់ដៃគូសន្ទនាដូច្នេះវាដល់ពេលដែលយើងត្រូវវឹកហាត់វាហើយទី5បញ្ជាក់ត្រឡប់ទៅអ្នកនិយាយវិញមុននឹងយើងចាប់ដើមនិយាយឆ្លើយតបករណីយើងស្ដាប់ដើម្បីសន្ទនាឬឆ្លើយសំណួរពេលយើងស្ដាប់ចប់បើអាចសរុបនៅអ្វីដែលគេចង់និយាយសិនយើងអាចចាប់ដើមឆ្លើយទៅវិញដោយប្រើពាក្យអ្នកបានលើកថាបែបនេះមែនទេត្រូវហើយគំនិតខ្ញុំគឺអញ្ចឹងទៅទី6បង្ហាញសញ្ញាទៅកាន់អ្នកនិយាយព្យាយាមបង្ហាញឲ្យអ្នកនិយាយបានដឹងថាយើងទទួលបាននិងយល់នៅអ្វីដែលគេកំពុងនិយាយដោយមើលទៅកាន់គេឲ្យចំនិងងក់ក្បាលជាសញ្ញាទទួលបានទី7ស្ងៀមស្ងាត់អត់ធ្មត់វិធីនេះវាពិតជាមានប្រយោជន៍ជាពិសេសពេលអ្នកដែលកំពុងមានអារម្មណ៍ពុះកញ្ជ្រោលឬខឹងសម្បាមកនិយាយជាមួយយើងទោះវាជាអារម្មណ៍វិជ្ជមានឬក៏អវិជ្ជមានក៏ដោយអ្វីដែលគេចង់បានគឺចង់ឲ្យយើងស្ដាប់ពីអារម្មណ៍របស់គេដូច្នេះអត់ធ្មត់និងស្ងៀមស្ងាត់ស្ដាប់ចប់ដកឃ្លាចាំឆ្លើយត្រឡប់ទៅវិញតាមក្រោយទី8លើកទឹកចិត្តឬជំរុញបន្ថែមអ្នកនិយាយតែងតែចង់ឲ្យមានអ្នកគ្រប់គ្រងគំនិតរបស់ខ្លួននេះគឺជាអ្វីដែលអ្នកស្ដាប់ត្រូវធ្វើយើងគួរជំរុញឲ្យគេបញ្ចេញគំនិតបន្ថែមទៀតដោយនិយាយថាគំនិតនេះសមស្របតើអ្នកមានគំនិតបន្ថែមបន្តិចទៀតទេឬក៏ប្រាប់ខ្ញុំបន្ថែមទៀតបានទេរឿងនេះវាគួរឲ្យចាប់អារម្មណ៍ណាស់តើវាមាននឹងអីកើតឡើងបន្តទៀតជាការពិតណាស់មានគំនិតខ្លះយើងមិនគ្រប់គ្រងនោះទេប៉ុន្តែយើងរត់តែមិនត្រូវតតាំងបកាយទៅវិញព្រោះវាកាន់តែធ្វើឲ្យការសន្ទនាមួយនោះឡើងកម្ដៅកាន់តែខ្លាំងយើងគួរតែអមគំនិតរបស់គេសិនមិនត្រូវនិយាយអវិជ្ជមានត្រឡប់ទៅវិញភ្លាមទេបានន័យថាគំត្រូលគំនិតរបស់គេប៉ុន្តែបង្ហាញថាវាដូចជាមិនទាន់សមស្របនៅពេលនេះជាដើមទាំងនេះគឺជាចំណុចខ្លាំងមួយចំនួនរបស់អ្នកស្ដាប់ដល់បកាយរាល់ថ្ងៃយើងរស់នៅធ្វើការនិងប្រស្រ័យទាក់ទងជាមួយមនុស្សដូច្នេះវាគឺជាកាតព្វកិច្ចសំខាន់មួយដែលយើងត្រូវហ្វឹកហាត់យើងកើតមកដើម្បីរៀនដូច្នេះត្រូវបើកចិត្តបើកសតិចាប់ផ្ដើមរៀនពីជីវិតនិងផាត់ពណ៌ជីវិតខ្លួនឯងឲ្យស្អាតនិងកាន់តែមានតម្លៃទាំងអស់គ្នា